លេងគុនខ្មែរកាញ់ឆេះចុងគងហោះដែលបងប្អូនបានស្គាល់មកហើយថានោះគឺលោកអេភូថងដែលបច្ចុប្បន្នគឺជាគ្រូបង្រៀនក ලා ករគុនខ្មែរល្បីៗជាច្រើនរូបដែលទទួលបានជោគជ័យនៅក្នុងពេលបច្ចុប្បន្ននេះ នៅក្នុងឆ្នាំនេះលោកហបៃដូចជារិស័យឡាំងខ្លាំងដោយកូនសិស្សរបស់លោកទទួលបានឡាន2គ្រឿងនៅក្នុងឆ្នាំតែមួយតែម្ដងបន្ទាប់ពីជោគជ័យនៅក្នុងអាជីពជាអ្នកប្រដាល់គុណខ្មែរលោកអេភូថងក៏មិនទៅណាស់ឆ្ងាយពីគុណខ្មែរឡើយចូលនិវត្តន៍ពីកីឡាក៏ប្រដាល់មកធ្វើជាគ្រូបង្រឹកដល់ក្មេងៗចំនួនក្រោយដែលស្រឡាញ់វិស័យកីឡាប្រដាល់គុណខ្មែរហើយក្នុងនោះក៏មានភារកិច្ចរបស់លោកគឺជាអ្នកស្រីសមតលីភូថងដែលជាអាងាកណ្ដាលលបិឈ្មោះហើយបច្ចុប្បន្នក៏ជាគ្រូបង្រឹកដូច ក្រៅពីអ្នកលេងគុនខ្មែរពុទ្ធាយដៃធឿនតារាដែលជាសិស្សសំណពិតរបស់លោកអេពុថងនិងអ្នកគ្រូសមាលីឆ្នះខ្សែក្រវាត់កម្រិតពិភពលោកនិងរង្វាន់ឡានម៉ាសដាមួយគ្រឿងតម្លៃរហូតទៅដល់ជាង40,000ដុល្លារពីក្រុមហ៊ុនហ្គែនស្បឺកាលពីយប់មិញនេះមហាជនសង្កេតឃើញថាលោកអេពុថងនិងភរិយាបានចូលរួមចំណាយយ៉ាងសំខាន់នៅក្នុងការបង្រៀនបង្រៀនក ලා ករគុនខ្មែរឲ្យមានកេរ្តិ៍ឈ្មោះបោះសំឡេងនៅលើវិស័យក ਲਾ ប្រដាល់គុនខ្មែរឲ្យគេស្គាល់ទាំងកម្រិតជាតិនិងក ក្រំតែនៅក្នុងខែវិច្ឆិកាឆ្នាំ2023នេះកូនសិស្សរបស់លោកគ្រូអេពុធងបានឈ្នះខ្សែក្រវាត់និងពានរង្វាន់រថយន្តដាច់ថ្មីសិតឡាងចំនួន2គ្រឿងគឺកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023កន្លងទៅនេះកូនប្រុសរបស់លោកហើយក៏ត្រូវចេះសិស្សរបស់លោកផ្ទល់អេអាមរិនបានប្រកួតឈ្នះខ្សែក្រវាត់លើកដំបូងនិងរង្វាន់រថយន្ត Mazda 1គ្រឿងពីប្រទេសអូស្ត្រាលីហើយនៅក្នុងថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2023យប់មិញនេះទៀតសិស្សសំណពរបស់លោកគឺកាឡាក What? ធនធិរាបានប្រកួតឈ្នះខ្សែក្រវាត់លំដាប់ពិភពលោកនឹងរង្វាន់រថយន្ត Mazda 1គ្រឿងទៀតពីសង្វៀនកូនខ្មែរ World Cup នៅទឹកដីខណ្ឌកំបោរាជធានីភ្នំពេញចុះជ័យនេះគឺដោយសារតែមានក្រុមបងវឹកដល់ពូកែដែលជាអតីតស្ដេចប្រដាស្រុកខ្មែរនិងជាអ្នកគ្រូជាអ្នកបង្ហាត់និងមើលថែទំនុកបំរងតាំងពីការវឹកហាត់និងមកអោយទឹកដល់សង្វៀនតែម្ដងពេលនេះចាញ់លទ្ធផលហើយរយៈពេលខ្លីមកដល់មួយខែផងកូនសិស្សរបស់លោកប្រកួតបានរថយន្តចំនួន2គ្រឿងមិនតែប៉ុណ្ណោះលោក ពុធថងនិងភរិយាបានមកវត្តក ලා ករគុនខ្មែរច្រើនរូបទៀតនៅក្នុងក្លឹបរបស់លោកទាំងពីរឲ្យបានឡើងសុកវៀនផ្សព្វផ្សាយគុនខ្មែរហើយក៏មានកែឈ្មោះបោះសំឡេងច្រើនរូបទៀតផងដែរដូចជាក ලා ករអេណារតក ලා ករអេវរៈខាំឈិតពុធថងឬមឿនមេឃាក ලා ករនីអេយ៉ានត កលាកោយេនឌីណាដែលជាម្ចាស់មេដ ਾਇ មៀស៊ីហ្គេមកັບពីពេលកន្លងទៅថ្មីថ្មីហើយមានកលាកោខ្លាំងៗទាំងចាស់ទាំងក្មេងជាច្រើនរូបទៀតដែលពួកគេកំពុងតែវឹកហាត់ជាមួយនឹងលោកគ្រូអ្នកគ្រូសិស្សជម្រាបផងដែរថាកន្លងមកលោកអេពូថងធ្លាប់បានទទួលពានរង្វាន់គ្រូបង្រឹកឆ្នាំមួយស្ថាប័នពីស្ថានីយ៍ទូរទស្សន៍ Channel Full HD TV ដែលឡែកនៅក្នុងមហាប្រតិការប្រកួត Xmen Tournament កាលពីយប់មិញនេះអ្នកស្រីសុម៉ាលីពូថងក៏ទទួលបានពានរង្វាន់គ្រូបង្រឹកឆ្នាំផងដែរដែលជាស្ត្រីខ្មែរដ៏ បានទទួលបានពីរវាននេះពីស្ថានីយ៍ត្រួតធោននៅលើសង្វៀនលំដាប់ពិភពលោកក្រុមវត្តមានអ្នកចោទទស្សនារ៉បលេញអ្នកជាពិសេសអ្នកចោទទស្សនានៅលើប្រព័ន្ធបណ្ដាញសង្គម Facebook រហូតដល់ជាង 500k